ងបង្គោលដល់អស់សម្រោនិតនេះជាគុំនឹងស្នាដៃរបស់ខ្មែរដូច្នេះផលហ៊ុនសូមជួយរសាថែមិនរាក់ទៀតខ្មែរត្រូវតែមានសង្ឃឹមមកយើងជាពូនអ្នកសាងអង្គរមានសាមគ្គីផលអល់អល់វេវៃចរិនអំណំជាយាមថ្លាថ្លៃកំពូលប្រាំមាននៃកំពូលបង្កាយានយើងទាំងអស់គ្នាសមនឹងខ្លាំងណាស់ទាំងក្មេងទាំងចាស់បានកាត់មកជាកូនខ្មែរមានក្រុមវណ្ណៈក្រុងចំការស្រែក្រុមពុនឬខែលើដែនដីសវណ្ណភូមិរួចពីសង្គ្រាមក៏ណៃគោខើបងប្អូនរស់នៅដោយក្តីសង្សារមានម្ហូបអាហារនិងលំនៅឋានជួបជុំសណ្ដានមានសុភមង្គលក្នុងទឹកមានត្រីក្នុងដីមានរ៉ែលើដីមានស្រែមានដំណាំដាំដុះបន្លែបង្ការផលាចម្រុះមានភ្នំមានជ្រោះមានកន្លែងកំសាន្តហេ